ដីយើងបន្តទៅមេរៀនមួយទៀតពាក់ព័ន្ធទៅនឹងម៉ាក់ហើយនឹងមីនម៉ាក់មីន small អញ្ចឹងក្នុងវីដេអូមួយនេះយើងនឹងប្រើ3រូបមន្តក្នុងពេលតែមួយហើយខ្ញុំនឹងបញ្ចូលវាលម្អិតព័ន្ធនឹងការប្រើប្រាស់វាណាម៉ាក់គឺជារូបមន្តដែលយើងចង់ស្វែងរកទៅលើទិន្នន័យដែលខ្ពស់ជាងគេចំណែកមីនគឺជាទិន្នន័យដែលទីបជាងគេហើយដែលឡែក small គឺយើងប្រើទៅលើទិន្នន័យដែលយើងចង់ដឹងថាតើទិន្នន័យតូចតូចទៅតាមលំដាប់ដែលយើងចង់បានតូចបើថាទិន្នន័យដែលតូចបំផុតលេខរៀងទី1លេខរៀងទី2លេខរៀងទី3អីចឹងណាហ្នឹងយើងអាចប្រើប្រាស់រូប small បានខ្ញុំសាកទៅឧទាហរណ៍ជូនឥឡូវយើងចូលទៅម៉ាក់ម៉ាក់រូបមន្តរបស់យើងគឺទីតៅយើងគឺជា 3x ម៉ាក់ម៉ាក់អូខេ sorry ណាម៉ាក់នៃតួលេខទាំងអស់នេះឃើញថាវាមានចំនួន30តួលេខដែលគូជាងគេគឺ30ចំណែកមីននៃតួលេខទាំងអស់នេះ sorry មីនស្មើមីនណានៃតួលេខទាំងអស់នេះទី1 just small small នៃតួលេខទាំងអស់ធម្មតាបើឧទាហរណ៍ថាយើងចង់ដឹងតួលេខដែលតូចជាងគេលំដាប់ទី1ឬក៏លំដាប់ទី2ឬក៏លំដាប់ទី3ឧទាហរណ៍ថាឥឡូវយើងចង់ដឹងតួលេខដែលតូចជាងគេលំដាប់ទី1បានណាចេញលេខ1អានឹងវាស្មើមីនដែរដោយសារវាតូចជាងគេ minimum តែបើសិនយើងចង់ដឹងថាលំដាប់ទី5 sorry លំដាប់ទី5គឺ10ណាយើងនិយាយមើលលំដាប់ទី1លេខ1 2 3 4 5ចឹងតូចជាងគេលំដាប់ទី5គឺ10បើសិនលំដាប់ទី6យើងអាចដូរចឹងទៅណាលេខ15អានឹងវាមានប្រយោជន៍នៅពេលដែលយើងប្រើប្រាស់រូបមន្តផ្សេងផ្សេងទៀតដែលត្រូវការការតភ្ជាប់ការcombine នៅរូបមន្តផ្សេងផ្សេងបញ្ចូលគ្នាតែបើសិនបើយើងមើលឃើញមកផ្លែតប្រហែលជាគិតថាប្រហែលជាវាមិនមានសារៈប្រយោជន៍តែនៅពេលដែលយើងប្រើប្រាស់ដោយ combine ជាមួយនឹងរូបមន្តផ្សេងផ្សេងទៀតជាច្រើនវានឹងជួយយើងណាវាមានប្រយោជន៍ច្រើនសម្រាប់ពិសេសការកំណត់ rank ការកំណត់ priority ការកំណត់លេខរៀងលំដាប់លេខរៀង1 2អញ្ចឹងណាហើយ mark admin ក៏ដូចគ្នាដែរបើសិនបើតួលេខតិចដូចអ្វីដែលតួលេខតិចដែរដូចខ្ញុំបង្ហាញនៅក្នុងវីដេអូនេះក៏យើងគិតថាវាងាយដែរយើងគ្រាន់មើលភ្នែកទេយើងឃើញដែរយើងមើលភ្នែកទេក៏ឃើញដែរក៏ប៉ុន្តែប្រសិនបើតួលេខច្រើនដូចនេះប្រមាណជា50000
តួលេខបែបនេះប្រហែលជាពិបាកបន្តិចណាអញ្ចឹងតោះយើងប្រើប្រាស់ពន្ធនេះដើម្បីជាជំនួយអូខេឥឡូវយើងចូលទៅមេរៀនយើងដដែលពាក់ព័ន្ធទៅនឹងmaximum ទៅលើ household ជាប្រវត្តិ total ជាប្រវត្តិជាបុរសជាបុរសជានារីតិជនតាមភូមិណាតាមភូមិនីមួយនីមួយអញ្ចឹងយើងមើល maximum នៃ data source របស់យើងណាទៅលើ household យើងអូសមកអញ្ចឹងក៏បានតែខ້ອຍទេ maximum គឺ6945ហើយនេះយើងអាចអូដរិចមកបានណាចូលមកបានប៉ុន្តែដូចទីខ្ញុំមេរៀនមុនខ្ញុំបានបង្ហាញអញ្ចឹងថាយើងអាចប្រើប្រាស់rank មកជំនួសបានពួកពេលខ្លះយើងសេរមុនបើសិនយើងនឹងអុយអូពីយូរអញ្ចឹងយើងអាចប្រើ rank បានទៅស្មើ max sorry max នៃ household គាត់ខុសគ្នាទេយើងអូសមកក៏បានប៉ុន្តែអូសមកយើងត្រូវការកែលម្អវិញព្រោះវាទួលេខរបស់គ្នា total okay maximum នៃប្រជាជនតាមភូមិដែលជាបរោះមែន okay ជានារីមែនអញ្ចឹងដូចគ្នានឹងយើងសេខាងលើដែរណាព្រោះតែខ្ញុំបង្ហាញពីមធ្យោបាយ2ក្នុងការដែលយើងកណនីទៅលើរូបមុននេះ customer quarter 1 customer quarter 2ដូចគ្នាទេដែល like min ចំនួនគ្រួសារដែលតូចបំផុតនៅក្នុងភូមិយើងភូមិណាភូមិដែលមានសាតូចបំផុតប្រមាណ minimum ណាមើល min យើងអាចទៅរើសតាតាមបាញ់មីងដូចគ្នាបានណាយើងមកអូនហ្នឹងណា minimum 4អញ្ចឹងមានភូមិខ្លះគឺមានតែ4គ្រួសារទេអញ្ចឹងយើងអាចប្រើប្រាស់rank ដដែល household ដូចគ្នាណាចម្លើយអត់ខុសគ្នាទេប៉ុន្តែអានេះយើងដូរណាដូរពី household ទៅដូរពី household ទៅ total វិញ28 household male ទៅ female ok អញ្ចឹងអត់ខុសគ្នាទេណា
like រូបមន្ត small ដូចខ្ញុំបានជម្រាបមុនអញ្ចឹងថាយើងអាចមើលទៅតាមលេខរៀងបន្តថាលេខរៀងទី1ទៅរៀងទី2តើតើជាប៉ុណ្ណាអញ្ចឹងយើងអាចមើលដឹងហើយរូបមន្តឧទាហរណ៍ថាប្រជាពលរដ្ឋតិចជាងគេលំដាប់ទី1ប្រជាពលរដ្ឋតិចជាងគេលំដាប់ទីអញ្ចឹងយើងអាចប្រើប្រាស់រូបមន្ត small បានណាហើយខ្ញុំសូមទៅតែមួយជុំបាយទេគឺប្រើ rank ដោយសារចង់ឲ្យចំណេញពេលហើយ household អញ្ចឹង syntax វា kk សំដៅទៅលើលេខរៀងណាលេខរៀងដែលយើងចង់ដឹងចំនួននេះយើងចង់ដឹងទីលេខរៀងទីតូចទៅធំលំដាប់ទីប្រមាណឧទាហរណ៍ថាលំដាប់ទី1ច្បាស់ណាប្រហែលជាស្មើនឹងជាមួយ min ណាវាបន្តគ្នាទេឃើញទេអញ្ចឹងតូចជាងគេលំដាប់ទី1គឺស្មើជាមួយមីតជាលំដាប់ទី2យើងចង់ដឹងលំដាប់ទី2ប្រមាណណាក៏នៅតែប៉ុណ្្នឹងលំដាប់ទី3 yes sorry នៅតែផាក់ផែគ្នាអញ្ចឹងមានច្រើនណាហើយយើងទៅនៃគួរសារដែលមាន4ហ្នឹងវាមានច្រើនលំដាប់ទី5 7ណាអូខេនេះអញ្ចឹងវាអាចជួយឲ្យយើងនេះអញ្ចឹងណាអាចបង្ហាញថាអ្នកលំដាប់ទី1ទី2ទី3នៅទិន្នន័យបែបណាអានឹងវាជួយយើងបានច្រើននៅពេលដែលយើងចង់ប្រើប្រាស់វានៅក្នុងការ link ជាមួយនឹងរូបមន្តផ្សេងៗទៀតជាច្រើនអូខេมันខុសគ្នាទេទៅលើផ្សេងៗយើងអាចប្រើប្រាស់នឹងបានមុននឹងបានហើយ small យើងអាចប្រើ link ប្រើ link ជាមួយនឹង website ទៀតបានច្រើនណាសូម្បីតែ map មានគេអាចប្រើបានច្រើនទៀតដែរអូខេអញ្ចឹងយើងពេលនេះយើងមានរូបមន្ត3ថែមទៀតយើងមាន map min ហើយនឹង small ណាអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយកុំភ្លេចជួយ subscribe ទៅ channel របស់ខ្ញុំផងសូមអរគុណ